idol ខ្ញុំ 1 2 3 នេះចូលបងអង្គរាល់ថ្ងៃនឹងសោះ គុណខ្ញុំចូលចិត្តស្ដាប់ ហ្នឹង បី ខាង តា នេះបងប្អូន ចូលចិត្តស្ដាប់ គាត់មក មកងយតា ទៅចូលមកវត្តដល់ចូលមកវត្តទៅគ្រូ នេះឈ្មោះអីចឹង ឈ្មោះសុជាតិ អូជាតិ កូនចាស់អីកូនសិស្សលោកគ្រូសារ៉ាត់ ចឹង គ្រូពេជ្រសារ៉ាត់ ពេជ្រ បាទចេះដេញតិចតួចមិនបានច្រើនណាស់លោកតា បីនេះតាំងពីណាមកតាំង ឡានទូរស័ព្ទ បីពីខ្ញុំរៀបបង បងបងឯងបងឯងថតខ្ញុំ ខ្ញុំជា friend ខ្ញុំដែរ ណា យាយ friend ខ្ញុំដែរ ប្រែ មួយគេខ្ញុំ បីនេះបី បើដឹងថាខ្ញុំមួយគេ ឆ្នាំហើយញោម មាន ណា3ឆ្នាំខានឹងបើកផ្លែនឹងគូសាសនាដែរ មែនទេដូចឈ្មោះវហាពេជ្រតាឈ្មោះវហាពេជ្រនៅតែឈ្មោះចំនួនប្រែតអត់ទេដូចយ៉ាងឯតាមែនគាត់អ្នកចបៃដែរឈ្មោះវហាពេជ្រខ្ញុំឮថានៅតកៅដែរ នៅខាងបាក់ជានោះបែប គាត់ច្រៀងកំ pl ែងដែរនោះតា ណានៅទូសា ទូរស័ព្ទឲ្យស្រួលផងជាងហើយ ប្រហែលថ្ងៃមុនខែនោះ ស្លាប់អាចារ្យយុគីទៀតណាចឹងមកស្លាប់ អាចារ្យយពីស្លាប់ហើយមកនៅអត់អាចារ្យដល់ វាចប់និយាយមកបានណាទូធំធំបើគេដុតដល់ឡូវណាយ៉ាងណា ចេះមើលមិនចេះអី នៅរបងឯងសំណេះសំណាលមួយលោកតា ទៅគុណលឺសូត្រដល់អាមេរិកនោះលឺសូត្រប្អូនជារួមមួយកណាទៅអូតែណាស់ស្នាជួកកណានោះនិយាយនិយាយ សត្វតែអ្នកចបៃទៅមកហ្នឹងអត់តែស្មាន ចេះលោកតាលោកតាទី2 គាត់ដកកញ្ចក់គាត់មក ដកទៅអស់ ហើយល្អមែន មួយឡាន នៅនេះមិនស្ដាយ ដល់លងហើយ លោកតានៅជាអត់បានតែកេះបានលោកតាណា គេគុំមក កេះក៏មិនត្រូវ បីឡើងស្នា អូចောက်នោះក្នុង ចក់គាត់តាត់ មកវាវមុខចောက် លោកតាចបៃយើងបត់ពីបុរាណនោះមានចំនួនប្រមាណបត់ទាំងអស់លោកតាចានៅពី 7 8បត់ដែរបង កណាមែនណាសោះ មានមានទីបរមបុរាណឈ្មោះស្មានអង្គហើយតាមស្រុកប៉ែនអ្នកនៅព្រៃរុនហើយច្រៀងមានតែឌឺច្រមុះខ្មៅអ្នកបន្ទោនេះអង្គកើតបានអាប៉ែនអាចឹងបងហើយដល់ប៉ែនជាងនេះណែអាប៉ែនកើតបានអាអង្គ នឹងយកធ្វើមកយកមកកសេគុណយើងទៅអីទៅ ទៅไปពីឡាបនោះមកលយដែរនិយាយទៅ សុំគុណណា កាលពីឆ្នាំទសវត្ស60មកបងគឺជាងប៉ុន្តែជាងនោះមកពេកអាចារ្យទៀនហើយនឹងស្មានជាងនោះបងអាប់ទៅគ្នាអូស្ដាប់មិនបានទេថាចរិយចរោនេះស្រួលខុស តែចក់ មកហ្នឹងអាហ្នឹងចវាយខែពីមេឃធ្វើអោ តាឲ្យឲ្យឲ្យ តា អត់ដេញមើល លោកតាកឹង លោកតាកេះបន្តិចមើលប្រហែលខ្ទង់ខ្ទង់ទី3 ឥឡូវអរលោកតាអរលោកតាប្រគេនពរព្រះអង្គកក្កដាបងផិនបុទ្ធីតិចមើលព្រះអង្គកក្កដាលោកនឹកលោកតាប៉ុន្តែលោកឈឺដល់រួច មកថ្ងៃហ្នឹងមានអឺ ខាងវត្តប្រាសាទនាងខ្មៅហើយនឹងខាងបងបងនេះខាងសិល្បៈ ចឹង គាត់សិនអ្នកស្រឡាញ់ចំបៃហ៎លោកតា ខាង អូហើយ បីអមតៈ អត់ទេបងអង្គឥឡូវ ហេសាក់តិចឲ្យឲ្យឲ្យព្រោះទៅ ហើយអ្នកខាងក្រុមអឺបីអមតៈ អូជួលដល់ក្នុងជួលធំមួយ ម៉ែ នឹងមិនកើតទេជាងក៏មិនកើត ដល់នេះនេះទៅជាង ពេលថ្ងៃក្តៅនេះដូចមានភពព្រះអង្គមិនធ្លាប់មកឃុំខ្វៅឥឡូវពេលនេះជួបកណាប្រាវព្រះអង្គនាមឈ្មោះភិនវិធីខ្ញុំកណាធ្លាប់ដឹងដំណើរតំណឹងពីរោះពេញទី មិនសូវមានទេភិនវិធីហើយនឹងព្រះអង្គជួនកង្កដាបដិគុណហើយបដិប្រគុណគុណាវសុនអាយុ8ផ្លាយកាលពីដើមស្រីស្រីមីម៉ាយមីម៉ាយគេធ្លាប់តែត្រូវវិការ ឥឡូវបែបទំនេរមិនសូវមានទេរឿងខ្ញុំកាណាឥឡូវជួបព្រះអង្គកាលណាគឺថាសុំច្រៀងបត់ចបៃប៉ុន្តែពីមុនហ្នឹងគឺឆេះមួយសិនដំណើរស្មៀនឈិនគាត់ពីរោះណាស់ កាលគាត់នៅមិនទាន់ចាស់ពីអ្នកតាជាគុំ8តទៅនេះបងប្អូនសិល្បៈក្នុងអមតៈចាំស្ដាប់ជាបៃមកគ្រាពីរគ្រាជូនសម្ដីដើម្បីកំសាន្តកាយយា តែបាន មានសិនកថាអូនបងអើយធ្វើម៉េចបងបានប្រានមាននាងឯងវាដូចជាខ្វែកយំពឹងខ្វែងឆ្ឡៅឈូសភ្លឹងធ្វើផ្លាងឆ្លាបងស្រឡាញ់ទើស្លប់ពលឹងទឹក10កូនលោកអ៊ំណា អូនណាយមេត្តាប្រាប់បងឲ្យបាទដឹងសម្ដីបើបងស្រឡាញ់ម្លឹងព្រលឹងបងនាងគិតរបៀបម៉េចវាដូចជាប៉ាងទៅជូកនឹងពេជ្រទៅលួចក្លែកគ្នាកងលិចក្តីដូចចាត់ចានហាន់ដាក់ក្តារធ្លាក់គ្លុកកាលណាមិនលេងប្រឡាក់ដីហេ ស្រីអេស្រីនឹងលីនឹងគីគិតយ៉ាងណាអេអាហ្នឹងពាក្យមួយជាហើយមួយឃ្លាក៏ជាងបត់សរោមេគេថាលេងស្នាយអើយស្នាយចែកតទៅលុកលុកទៅគៀកពីក្រោយឡើងកន្ធុកធុកគាត់មើលពីមុខឡើងកន្ធាធាមើលទៅសាច់តទៅលុកលុកទៅឯងកើតទុកព្រោះអីវ៉ាន់វីអាហ្នឹងគ្មានឈិនជាងអារឿងស្នេហាគាត់អញ្ចឹងណាសូមជំរាបអ្នកអមតៈហើយកោបនោះណែមិនទៅទេប៉ុន្តែកណាវាកូនណាចាស់ពេក ចុះលើដោយញោមធ្លាប់ច្រៀងជាមួយលោកតាមុំសុនអីច្រៀងបានច្រើនណា ជាងច្រើន មានអាសាអាត់នឹងមាន ក្នុងរ៉ាឌីយ៉ូប្រពន្ធ មានតែច្រៀងពីពុទ្ធភាសិតពីកាប់ព្រៃ3 បាទ សាព្រៃ កណា អដ្ឋអត្តសុទ្ធិប្រសុទ្ធិផលសង្គមពិភពលោក ផលសង្គ្រោះគ្រប់ មាន លោកអី ពីហេរិអោតបៈជាងពីអីអីហ្នឹង ចុះខ្សែអាចសម្លេងពីដើមហ្នឹងភាគច្រើនអ្នកណាគេរក្សាទុកខ្ញុំដែរ ណែ ថ្ងៃហ្នឹង ពីដើមនៅរ៉ាឌីយ៉ូប្រពន្ធប៉ុន្តែគេមិនចូលចាក់រ៉ាឌីយ៉ូ គេដឹងតែកណាវាផុតទៅគឺមិនសូវចាក់បើចាគេចាក់ព្រោះព្រោះណា ព្រោះព្រោះចាស់ដូចជាបណ្ណាល័យសាយន្តរាអីនឹងនៅអី អូហ្នឹងបើញ៉ែគេជឿ នឹងច្រើនណាស់ណា បាទណាណែសាយន្តរានោះថតបានស្រឡាញ់រឿងមរណៈមេតានឹងមួយល្អណាស់ប្រគុណជួយរកបានមករកបើបើ ស្មាស្រាវជ្រាវ អេហ្វអឹមតកែវប្រហែលជាមានហើយប្រគុណយើងចាក់ឲ្យញឹកបន្តិច ទៅណាទៅណាមិញ មេតា គាត់ថានៅណា FM ម៉ាញ់ណា FM តកែវនោះ FM 130ណាអេដេញកើត តែព្រោះ អីកាន់ណាទុកចុះ បានហើយកងបានចាស់បានហើយបង បានពីចង់សួរពីប្រវត្តិចាស់ចាស់អញ្ចឹងណាចង់មកលើកស្ទួយ អឺតា សត្វតអ្នកស្រឡាញ់ អឺទឹកតាតាមលោកតាដឹងចាប៉ីមានប្រវត្តិពីត្រឹមណា ទៅទៅប្រវត្តិមកបើនិយាយពីឆេងផុននិយាយកើត7000មុនគ្រិស្តសករាជទៅទៀត ចុះកាលចំនួនលោកតាភាគច្រើនគេជួលទៅនៅពេលណាពេលបុណ្យឬក៏ ជួលទៅបុណ្យ ហើយ ច្រើនបុណ្យ ហើយលោកតាបានសម្ដែងបានរោងចាំចាំ ចុះបើបែកណែឧត្តមមានជ័យសៀមរាបបាត់ដំបងពូសត្វរហូតមកដល់នៅស្វាយរៀងស្រីវ័យគុណចាំពិចេះមិនដែលតសឹងត្រៃ អត់ដែលទៅសឹងត្រែង កោះកុង ចុះកាលពីពីពីដើមមកទៅឥឡូវហ្នឹងខ្ញុំមានបានបដោះកូនសិស្សណាមួយបន្តឲ្យគេថាចេញពីស្នាដៃឥឡូវហ្នឹងមានដូចកូនសិស្សអីហ្នឹងគ្រាន់តែយកតាមដេញចបៃតាមប៉ុណ្ណឹងប៉ុន្តែ ស្ដាប់ឮ អឺវាអត់ជាលក្ខណៈបានរៀនផ្ទាល់ទទួលការវឹកវើពីតាអញ្ចឹងណា มันបានរៀនទេព្រោះជំលេងកណាគេធ្វើវាពិបាកធ្វើក៏អស់ ហើយមើលតាមដំណើរចបៃក៏ដូចពិបាកយកតាម ដាក់លោក ច្រើនច្រើនប៉ង់ បីច្រើនណាស់ លោកតាមុំតនអីរៀងស្រួលដេញតាម ស្រួលដេញតាមមួយថ្ងៃអីអី ថ្ងៃពេញផ្ទះហើយ តែកាលដែលប្រវត្តិខ្ញុំរៀនរៀនមួយអ្នកណាមួយ មានមួយជង្គង់8នោះ តាចកោ8រៀនណាអ្នកកាលហ្នឹងកាល ណាកាត់តែទួយទួយ រៀនច្រើន ទួយញ៉ា ដែរបង គ្នា មានអាចចាំឈ្មោះបាន មានអាចចាំឈ្មោះបានឈ្មោះទៅដៃរៀននឹងខ្វះសុទ្ធដែររៀន លេងខ្ញុំ អែរពោតវ័យដែរ យ៉ាប់ទឹកក្នុងសិល្បៈ គេចង់បាត់យើងចោលណាបាទគេមិនទុក បានទុកចំនួនអី តាមជាគេស្រឡាញ់យើងគេទុក កណា សម័យយើងឥឡូវសម័យគេស្រឡាញ់គេអភិរក្សដល់ចឹងគេទុកដល់នោះគេអត់អភិរក្សទេគេមិនខ្លាច កណាចេះអាមិចចាប់បលូមិនអីទៅដែរវាខានវ័យទៅណា នេះបនយើងនៅ វៀតណាមគេបុកមកចប់មកខានវ័យពីកាលហ្នឹង គឺលោកតាមុំសុនអីរៀនមួយញោមដែរ រៀនជាមួយដែរ ចាំមិនក៏ផ្លូវខុសទៅខុសគ្នាវិញលោកតា ចបៃមិនដូចគ្នាទេ បាទ បៃខុសគ្នា ប៉ុន្តែមើលកណារៀនពីគ្រូមកតាំងតាំងពុំមកហ្មងជាមួយគ្នាមកមិនចឹង ណៃ ជាមួយអឺកូនសិស្សចៅគ្រូណា ចាំ កូនចៅរៀន ចៅពីគាត់អត់ មកណាអត់ទេ អត់មកគ្រូសារ៉ាត់អត់មកមកតែសិស្សគ្រូសារ៉ាត់បាត់រវល់បាត់រវល់រៀន ពួកគាត់សតាណៃគឺ ហើយពីមុនចំនួនលោកតាមុនលោកតាតកោ8ទៀតមានឈ្មោះអ្នកចាប៉ីណាដែលល្បីដែរលោកតា មុនណា បាទ លំណ មក ប់ទៅ សែនមានឈិនគ្រូអ៊ុ យ៉ា ំ បត់យ៉ាបត់អីគ្រូ មើលសលុនណែ លោកតាឈិនលោកតាឈិនគាត់អ្នកទៅដែរ ណា លោកតាឈៀងកូនគាត់ អីគ្រូអង្គុយមិនទៅជើងត ឈៀងកូនគាត់មកយាយវិញ យ៉ាង បើតាមខ្ញុំគិតចាប៉ីកាលនោះដូចរដូវផ្ការីកម្នាក់ម្នាក់បានស្ដាប់ចាប៉ីចាប៉ី តែដូចអត់សូវមានអ្នកថតអ្នករក្សាទុកនៅវត្តឧបករណ៍បច្ចេកទេស វ៉ាសែនហើយជាងគ្រូជាងគេ គាត់សុខកំណើតនៅតកៅណា នៅតកៅនៅស្វាយព្រៃ បាទ ចឹងអ្នកតកៅដូចកបោអ្នកសិល្បៈណា បើ សិន គាត់ ថ្ងៃហ្នឹងនៅសល់អីថតអី គាត់ហ្នឹងលោកគ្រូតាចកុំ8ដែរឬក៏យ៉ាងណា ណា អឺវោហាខ្សែហ្នឹងគាត់ជាលោក គ្រូចាស់មួយ លោក អឺចុះលោកតាចកុំ8គាត់រៀនពីលោកគ្រូណា រៀនពីព្រះអង្គព្រះអង្គទៅចាំប្រលុកនោះអង្គជាគ្រូណា បាទ រៀនបើសិនណាជាមនុស្សមិនឲ្យចេញមកឲ្យចេញទៅជាគ្រូមេទេ ចុះលោកតាថៅដៃរៀនពីព្រះអង្គណា រៀនពីតពតនៅលោក ក្លូន នៅព្រៃមាន បាទ ខាងប៊ូព្រៃមាន អូប្រមានហ្នឹងអ្នកល្បីសិតតកែហ្មង តែប្រសពអី ដើម្បីតែអ្នកជាងតាមទូទស្សន៍ថ្ងៃហ្នឹងក៏មិនស្ដាប់ដំណើរពីដើម ចេះ មក ណាចេះចេះ ទៅតាយវិញដូចមិនមិនងាយតាតាមបទពិសោធន៍លោកតារាប់យូរឆ្នាំមកចំបៃបើច្រៀងឲ្យត្រូវគេប្រើអីប្រើកម្រងកែវឬក៏ប្រើកំណាប ប្រើកំណាប់បត់វា បត់កំណាបមក បត់ផាត់ជីធំតោមី បើចេះខ្លាំងដូច គោរីកំពុងសៀមណា ចម្លែកអត់ដល់តាចកុំ8អត់មានដែរពីណាប្រហោះវិញ លោកតាមុំសុនក៏អត់មានរូបគាត់ បាទ លោកតាមុំសុនកម្ពស់កពមៀតអីប៉ុន្មាន ហឹមកំពុះកំពោះបើធំមៀតពោះដូចទ្រូធំប៉ិនខៃហ្នឹងគាត់ តើចេះ នោះលេងគ្នាខ្លួនដែរអូយ តែមើលគាត់កេះចបៃច្រៀងកាត់ខាងស្លាក្នុងរឿងកងជុំក៏បាទកងជុំកេះចបៃច្រៀងកាត់ខាងស្លាដូចដូចភ្លេងមួយវងអញ្ចឹង កណាដែរបាទ នៅក្នុង YouTube នៅក្នុងនេះមានដូចក្នុងដូច Facebook អាត្មាឃើញលោកប្រហោះដែរ ដែរបាទ ចាំរៀង ទាំងមូលហ្មង តាមតាមកណាត់ទេតាមមកណាត់ជាងហ្នឹងគាត់ទៅលើតាំងមូលនៅក្នុងកុំព្យូទ័រអាត្មាមកចោល ទៅវិញនឹងកុំវិញ សែវសូមគុណ ឥឡូវគាត់ផ្ដាំឲ្យគុណថារោតាមវិទ្យុគិរីវងមានមានមនៈមេត្តាបង អញ្ចឹងហ៎ សូមទីបញ្ចាក់ប្រាសាទនាងខ្មៅមកយ៉ាងនោះទំនងស្រីកម្មដ្ឋានអីបានដែរកណាស្រឡាញ់គេគេរឿងហ្នឹង លោកតាដែរស្ដាប់វិទ្យុទៅប៉ះចំគេគេថតទៅប៉ះចំគេចាក់សម្លេងលោកតាច្រៀងអីចឹងណាលោកតា ប៉ះ ហើយមានអារម្មណ៍មិនគេចាក់ មានពេលខ្លះស្អប់ពីខ្លះស្រឡាញ់ ច្រៀងនេះថា ជាងខុសបន្តិចគឺធុញណាស់ថាអីចឹង ស្ដាប់សម្លេងខ្លួនឯងនេះដែលអៀនអៀន នោះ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  ចំកន្លែងខុស អូបង អើយ គាត់មកសាត់មកមកក្រោយ មកអីលោកទេមិនទៅសក់ទេលោកអាចារ្យទេសនាឲ្យយើងស្ដាប់បលថ្ងៃហ្នឹងក្រាបក្រាបលោកប៉ុន្តែឥឡូវបង នៅកំបត់ ឈឺអត់ពេកទេ អព្រាតញោមប៉ុន្តែបានធូរហើយបានបានអី ដីបើចេះ អត់ច្បាស់ផងទូរស័ព្ទ error ឲ្យគេ គេណាចង់ទៅលេងប្រាសាទនាងខ្មៅណា អឺខ្ញុំឆិនឈៀងអុកសុផាអីមកដល់ហ្នឹងតែមកធ្វើនេះហ្នឹងទៅអី លោកនេះលោកលងសន្តាទេបោអីគេបោអីបោបាយ៉ាងអី លោកតាសុំម្ដងទៀតលោកលោកតាចកុំ8គ្រូគាត់ឈ្មោះអីទេតា មានអង្គ មានអង្គបាទមិនហើយលោកតាបថៅដៃគ្រូគាត់ឈ្មោះអី អឺ លោកតាពោត គាត់នៅតកៅដែរលោកតាបាទយកដឹងព្រោះយ៉ាងណាទេពួកគាត់នោះចំនួនពួកគាត់ នៅតកែវយកពុន ណាបានស្ដាប់ទៅលោកតា ស្វ័យរៀងយើងក្រ ហើយគេណានិយាយរឿងយៈមិនបន្តិចហ្នឹងមានក្រុម អូបាទនោះមកឆក្បីហែលឡើងក លោកតាចាំលងវ៉ាសែមចាំឃ្លីគាត់មកឃ្លីពីឃ្លីចាំកុំឲ្យឡើង អូគុំយោនឹងឃើញរោជីរីវង វាចាក់តែម្ដងបាន Đây không đăng. គេហៅtiêu mục sống ចេះដេញទេចេះដេញពីនោះ តាគឺអត់ចេះទេមកគឺអត់ស្អីហើយឡើង កំណាប់តិចឈិន ណា នេះលយ បងចង់មកយូរហើយ កំណាប់តិចឈិននេះលយ Facebook ថាថ្ងៃហ្នឹងគេមកអញ្ចឹងសុំតាក់តងគេតាមដួសមកគេដែរ ណាហើយចឹង ចង់ឃើញដល់សំឡេង មិនថាចង់ឃើញទេចង់បានមកជួ ចង់បាន បផ្ទាល់ ជួប ឃើញឃើញតែចង់ជួបផ្ទាល់ ចង់ជួបផ្ទាល់ឡាយ ហ្វេន អាយដង នេះនេះថតចិត្តថតហ្នឹងមានសាច់ស្កប់ខ្លាំង ហើយរាល់ថ្ងៃអាទិត្យគឺមានកម្មវិធីបរិបទមានកាហ្វេអាយ៉ៃគេអោនមាន អត់មានខោហើយទឹកឡាកដា អី ខោ ក៏ ខោ ហើយជារួមលបាំបុរាណមានភ្លេងការមានអីសម្រាប់តែថ្ងៃអាទិត្យហ្នឹងថ្ងៃហ្នឹងគឺអត់មានចាក់ថយ នេះឯង ចាំដល់ថ្ងៃសៅរ៍នឹង ទៅ ចាក់ អត់ ថយទេ បីអង្គការនិងស្ថានីយ៍វិទ្យុលើត្រៃរតវត្តប្រាសាទនាងខ្មៅមាននៅតេយទានដែលចំនួនមានមី2កេះអង្គ2បាវភេសជ្ជៈ2កេះទឹកអូឈី1ហើយនិងទឹកត្រី2យួរទឹកស៊ីអ៊ីវ2យួរហើយបច្ច័យផ្នែកខាងមានវត្តប្រាសាទនាងខ្មៅនិងព្រះអង្គសាមធាមាន100ដុល្លារហើយនឹងរួមជាមួយនឹងបងបងហើយនឹងលោកម្ចាស់មកពីភ្នំពេញដែរសរុបទាំងអស់បាន100ដុល្លារនិង200,000រៀល100ដុល្លារនិង200,000រៀលអញ្ចឹងជូនដល់ញោមខាងទុកចាត់ចែងចាយវាធ្វើបុណ្យទិញហូបទិញអីសាអញ្ចឹងណាប៉ុណ្ណាក៏ហើយក៏ដោយសារទឹកចិត្តស្រឡាញ់អឺរាប់អានក៏ដូចជាគោរពចំពោះចាស់ប្រធាចារ្យអ្នកចាប៉ីពីបុរាណមកហើយក៏អត់មានអីជួយបានទេមានតែជួយជាទឹកចិត្តក្នុងការគ្រប់គ្រងហើយដីយទានតិចតួចចឹងណាបងណាហើយក៏ជូនតឲ្យបានសុខភាពល្អអាយុយឺនយូរវែងទោះបីជាច្រៀងអត់កើតមែនប៉ុន្តែលោកតាជានិមិត្តរូបនៃក្មេងៗទាំងអស់គ្នាហើយក៏ជាចាស់ប្រធាចារ្យម្នាក់ដែលមាននៅការទូមានព្រាមបដៅដល់ក្មេងៗចំនួនក្រោយតាមរយៈសម្លេងចាប៉ីនឹងយ៉ាងច្រើនអញ្ចឹងទៅក៏ក្មេងៗបានស្ដាប់ហើយយកទៅធ្វើតាមទៅក៏បានប្រយោជន៍បានស្ដីចម្រើនឈ្មោះថាជាអ្នកមាននៅស្នាដៃផ្នែកខាងទូមានព្រាមបដៅដល់ក្មេងៗឥឡូវនេះមានអីផ្ដាំផ្ញើអីក៏សូមអញ្ជើញក៏ឲ្យបាច់ច្រៀងឯងជានិយាយធម្មតាចុះ សេចក្តីថ្លែងអំណរអក្នុងបេះដូងរអីនិយាយគឺគឺគ្មានទេបានព្រះអង្គភិនវិធីព្រះអង្គជូនកកដាលោកអីដែល អង្គសានសុធា សានសុធា សែមសុធា សែម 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 សែមសុធា ព្រះអង្គវិទ្យុប្រធាននៅប្រាសាទនាងខ្មៅនេះបានមកបានតែអត់ទៅហើយឥឡូវមានអាចចិញ្ចឹមជីវិតតទៅទៀតបានហើយណែកណារកអីទៀតមិនបានគឺថាស្មាននៅចាប៉ីចាស់បុរាណនោះគេកប់ចោលបាត់ទៅហើយក្នុងធំប្រមាណប្រវត្តិសាស្ត្រហើយឥឡូវបានព្រះអង្គភិនវិធីហើយនឹងព្រះអង្គសែមសុភាបានព្រះអង្គច្រើនទៀតហើយនឹងពួកអ្នកខ្មែរអមតៈចាប៉ីច្រមុះនេះបានមកជួបខ្ញុំប្រាជ្ញធួននេះវាមកចុករៀបការធ្វើទុកហើយឥឡូវមិនសូវស្រួលទេសូមថ្លែងអំណរហើយអំណរទៀតរកអីប្រៀបធៀបមិនបានទេសូមអរព្រគុណព្រះអង្គហើយនឹងកូនសិស្សអមតៈហ្នឹងបដិគុណប្រធានរាជយោនោះសូមឲ្យមានតែពាក្យ4ម៉ាត់ហ្នឹងពុទ្ធថាអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀងឃ្លាតឡើយព្រះអង្គហើយសូមផ្ដាំទៅអ្នកដទៃដែលមើលឃើញតាម Facebook នោះបើសិនណាជាមានចិត្តសទ្ធាជ្រះថ្លាចិញ្ចឹមក៏ជើញមកចុះព្រោះខ្ញុំវាចិត្តលាពិភពលោកហើយវាអាយុបែបផ្លាយហើយចឹងសូមចប់តែប៉ុណ្ណឹងបង